បាទគោរពបាទជម្រាបសួរពុកម៉ែបងប្អូនបាទក្នុងបណ្ដាញសង្គមបាទទាំងអស់ជាទីស្នេហាអញ្ចឹងថ្ងៃនេះខ្ញុំបាទមានបាទរថយន្តជាច្រើនគ្រឿងបងប្អូនណាបាទអញ្ចឹងបងប្អូនចង់បានបងប្អូនបានទស្សនានៅវីដេអូខ្ញុំហើយបងប្អូនអាចស្រឡាញ់មួយណាបងប្អូនអាចទំនាក់ទំនងមកបានបាទឡានស្អាតស្អាតបាទឡានស្អាតស្អាតណាបងប្អូនណាបាទអញ្ចឹងអើយបាទមួយគ្រឿងនេះគឺបាទលុយស៊ីសបាទលុយស៊ីស RX បាទ300ឆ្នាំ02បាទប៉ុង1បាទប៉ុង1ហើយពណ៌សកម្ម៉ៃ02ឡានស្អាតណាបងប្អូនឆ្នាំជិនច្រើនអត់មានប៉ះពីអីទេបាទសាច់ស្អាតបងប្អូនណាបាទអញ្ចឹងលេងមកជុំហើយរួចស្រេចអស់ណាបាទក្រូមេបាទវិគាលើឆ្នន់បាទលេងយ៉ាន់បាទគុជដាក់សិតតែប្រភេទគុជល្អបងប្អូនអើយយប់ឡើងភ្លឺបាទយប់ឡើងភ្លឺខ្លាំងណាបាទល្អណាបាទផ្លាកលេខវែងបងប្អូនភ្នំពេញ 2AS បាទ68 19បាទផ្លាកលេខវែងណាជួបអកូតឲ្យស្រេចហើយឡានស្អាតបាទស្អាតណាបងប្អូនមកអត់ខុសឲ្យឡាននេះបាទ02ប៉ង1បាទលេងមួយសេតអស់បងប្អូនបាទយ៉ាន់កបអីដល់ថ្មីថ្មីអញ្ចឹងឆ្លាម01បងប្អូនពួរបាទពួរទឹកប្រាក់01ទឹកប្រាក់បងប្អូនណាបាទអានេះ01ទឹកប្រាក់បាទហ្នឹងហើយហើយឡានស្អាតបាទអញ្ចឹងយើងមានប្រមាណគ្រឿងទៀតបងប្អូនណាបាទចូលស្តុបបានប៉ុណ្ណឹងបាទអានេះតាកម្មាបាទពួរបាទពួរបកលឹកបាទ98បាទមកកាត់កន្លះលេខដៃតាពីតាបាទតាកម្មាបងប្អូនណាបាទតាកម្មាអានេះហើយបាទប្រន់ធាបាទប្រន់ធា05បងប្អូនណាបាទ05ពណ៌សបាទតាឡានស្អាតលេខដូចមួយសេតបងប្អូនណានេះយើងឃើញទេបាទមានបុកឌៀមវងខ្វាំងសបកអីថ្មីបាទលេងមួយសេតអស់បងប្អូនបាទមានវិគាលើបាទកាងក្រោយបាទក្រូមេមួយជុំឆ្នន់ហើយរួចស្រេចទាំងអស់អញ្ចឹងឡាននៅក្នុងការ៉ាស់យើងខ្ញុំសិតតែឡានតែងស្អាតស្អាតបងប្អូនណាបាទអញ្ចឹងបងប្អូនយកទៅតែងខ្លួនឯងបាទប្រភេទឡានយើងយកតែងនេះគឺมันក្រោមពី1000ទេបងប្អូនណាយើងតែងឲ្យឡានរៀបស្អាតស្អាតបងប្អូនគ្រឿងក្រោមម៉ាស៊ីនប្រអប់លេខអីគឺ smooth smooth ល្អបាទអានេះ05សបាទមួយទៀតបាទមានប៉ុងមួយមានប៉ុងពីរបងប្អូនមានប៉ុងមួយមានប៉ុងពីរបាទបញ្ជាក់បងប្អូនអញ្ចឹងណាមានប៉ុងមួយមានប៉ុងពីរអញ្ចឹងអានេះពួរទឹកប្រាក់បងប្អូនណាបាទពួរទឹកប្រាក់បាទពួរទឹកប្រាក់បាទផ្លាកលេខភ្នំពេញ 2AA បាទហ្នឹងហើយតែ576បាទផ្លាកលេខវែងជួអកូតដែរអានោះបាទលេខបាត់ដបងខេតបងប្អូនណាបាទសហ្នឹងខេតហើយយើងសិតតឡានស្អាតបងប្អូនណាបាទនេះយើងមើលសភាពឡានគឺចឹងទាំងអស់បងប្អូនណាដូចគ្នាទាំងអស់បាទអញ្ចឹងបងប្អូនខ្លះគាត់ថាឡាននេះលក់ថ្លៃជាងគេ1000 1000ជាងអីតែបងប្អូនមើលការរៀបចំខាងយើងខ្ញុំបាទបងប្អូនណាបាទរៀបចំគឺឲ្យមិនឲ្យបងប្អូនតោះចិត្តទេប្រេងម៉ាស៊ីនប្រេងប្រអប់លេខគ្រឿងក្រោមអីគឺមួយសេតទាំងអស់បងប្អូនណាបងប្អូនពេលខ្លះបងប្អូនទិញឡានខ្លះតម្លៃធូរជាងនឹងបាទ1000 1000ជាងក្របបងប្អូនធ្វើវាហ្នឹងមិនបាច់តែងទេអ្នកខ្លះយកទៅធ្វើ2000ដាច់ផឹងបាទដាច់ផឹងតែឡានខាងយើងខ្ញុំមិនបាច់ភ័យបងប្អូនណាបាទរៀបហើយមួយសេតប្រេងម៉ាស៊ីនប្រេងប្រអប់លេខគ្រឿងក្រោមបាទហាត់ប៉េះអស់ហើយបានយកមកដាក់លក់បាទបាច់ភ័យបងប្អូនណាបងប្អូនមកមានច្រើនគ្រឿងបាទនៅ3 4គ្រឿងទៀតដែលអត់តាន់យកចូលបងប្អូនណាបាទនេះចូលស្តុបហើយបាទនេះយើងមើលអាតំបីតាកាងក្រោយនេះពួកខាងយើងខ្ញុំក៏ដាក់ប្រភេទជាប្រភេទថ្មីទាំងអស់បងប្អូនណាបាទប្រភេទអានេះថ្លៃបងប្អូន300ជាងអានេះតែបងប្អូនអ្នកអ្នកជីយកទៅដាក់តម្លៃលើសនឹងបាទអត់មានតម្លៃនឹងទេតែមនេះបិទតែប្រភេទតែមល្អបងប្អូនណាបាទប្រភេទតែមល្អបាទហើយសាច់ឡានអត់មានកឡាប់កាត់តឲ្យទេធានាឲ្យបងប្អូនណាទឹកថ្នាំអីយើងមានបាញ់ខ្លះហើយបាទយើងមិនអើយស៊ីនអីទាំងស្រុងទេបាទសំសេរីសេរីនេះហើយបងប្អូនរੂថ្នាំស៊ីនមួយជុំវាមានទេបងប្អូនបើមានជាប្រភេទឡានគឺពិបាកមើលហ្មងបាទឆ្កូតកពិតកពុតបាទអញ្ចឹងសាច់ឡានតែប្រភេទសាច់ឡានមូលទេបងប្អូនណាបាទអត់មានខូចកាយ៉ៅខូចអីកាយ៉ៅទ្វាកាយ៉ៅអីគឺនៅសំណុំរបស់វាទាំងអស់បាទអានេះ0អានេះពណ៌សដែរបងប្អូនណាបាទពណ៌សដែរអានេះដូច07បងប្អូនណា07បាទបាទតែត្រង់ខ្លីបាទមានត្រង់វែងទេហើយលេងចឹងទាំងអស់បងប្អូនណាបាទអានេះសនេះឃើញលេងដូចគ្នាបងប្អូនណាបាទអានេះអីបងប្អូនថ្លៃថ្លៃបងប្អូនណាមកជុំវាសើ100ជាងបងប្អូនតែមវាដាក់តែពួកល្អតែមពួកនេះអីហ្នឹងតែមពួកវាចូល100បាទមិនតែមខ្លះមានតម្លៃ50 60បាទតែមពួកនេះដាក់តែពួកតម្លៃថ្លៃបាទហើយយើងមើលបាទមកស្អាតបាទអញ្ចឹងបងប្អូនមករុះរាន់មកបងប្អូនណាបាទចង់បានប្រភេទ Nissan សុតបាទ Nissan Frontier សុតអានេះណាបាទហ្នឹងហើយអានេះពណ៌ពណ៌សបាទមួយទឹកប្រាក់បាទទឹកប្រាក់អា AO អានេះបាទ AO ភ្នំពេញបាទពីរអក្សរដែរទឹកប្រាក់បងប្អូនណាបាទ SE បាទប្រភេទ SE អញ្ចឹងបងប្អូនចង់បានបាទឡានស្អាតស្អាតអានេះ LE នេះបាទ LE មាន LE មាន SE បាទមានពីរសេរីហ្នឹងអាមុខនោះ LE ដែរបាទចឹងនេះពណ៌ប្រាក់បាទពណ៌ប្រាក់បងប្អូនណាបាទរុះរាន់មកបងប្អូនបាទឡានស្អាតស្អាតណាបាទឡានស្អាតស្អាតបងប្អូនមើលលេងមួយសេតមួយសេតអស់ហើយបងប្អូនណាបាទចឹងទីតាំងឡានបាទទីតាំងយើងខ្ញុំនៅបាត់ដំបងបងប្អូនណាបាទទីរួមខេត្តបាត់ដំបងបាទនៅបាទអូចាបាទសង្កាត់អូចាបាទហ្នឹងហើយការ៉ាស់តលមុខកន្លែងគេលក់សំណង់បាទរុនរះបងប្អូនណាបាទរុនរះបាទតលមុខហ្នឹងបាទចឹងបងប្អូនចង់បានរុះរាន់មកឡានស្អាតស្អាតណាបងប្អូនណាបាទឡានស្អាតស្អាតនេះបាទបាទ300នេះស្អាតណាបងប្អូន02នេះបាទស្អាតណាប៉ុង1កម្ៃ02បាទលេងមួយសេតបងប្អូននេះបាទឃើញទេបាទលេងមួយសេតហ្មងចឹងរុះរាន់មកបងប្អូនណាបាទផ្លាកលេខសិតតែសេរីគោះគោះបាទគួចហើយអីហើយតាកម្មានេះអីគួចហើយបាទទឹកឆ្នាំទៅអីស្អាតណាតាកម្មាបងប្អូនណាបាទហ្នឹងហើយគេហើយអានេះគេហើយបងប្អូនបាទលេខដៃកាពីតាស់គេហើយឆ្នាំ98បាទឆ្នាំ98ណាបាទគេហើយបាទចឹងរុះរាន់មកបងប្អូនចង់បានប្រភេទឡានយកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទប្រកបអាជីវកម្មបាទអីផ្សេងផ្សេងបងប្អូនអាចតំណតំណងមកបាទប្រភេទដឹកបាទមកមិនខុសទេបងប្អូនណាបាទមកមិនខុសទេឡានយកទៅគឺចាក់តែសាំងជីកតែម្ដងបងប្អូនបាទរៀបចំហាប់ហាប់ប៉េះបាទស្អាតស្អាតបាទ300នេះអីបងប្អូនអើយបាទស្អាតណាស់បាទទឹកឆ្នាំអីនោះស៊ីនច្រើនស្មើតែញបងប្អូនអើយនេះបាទលេងរួចមួយសេតអស់បាទចឹងក៏សូមអរគុណហើយក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងបាទក៏សូមអធិស្ឋានបាទរាល់អឺពាក្យសម្ដីណាមួយបាទនិយាយទៅមានការលើសលប់បាទចឹងក៏សូមអរគុណបាទជូនពរពុកម៉ែបងប្អូនបាទមានសុខភាពល្អរកស៊ីមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណ។